អាចនិយាយរាប់រហាទូខឡើងទីនៅទីក្រុងមូស្គូបើសង្គ្រាមនៅអ៊ុយក្រែនកាន់តែអាក្រក់ឡើងហើយបៃជាតិអង្ការយោធា NATO ចូលពាក់ព័ន្ធផ្ទាល់នោះរដ្ឋមកដល់ពេលនេះសង្គ្រាមដែលលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin ឬបរិខខ្លាំងនៅទីក្រុងមូស្គូជាម្ចាស់វិមានកំឡាំងបញ្ជាឲ្យលើកទ័ពឆ្លៀតពៀនទឹកដីអ៊ុយក្រែនតាំងពីថ្ងៃទី24កុម្ភៈមកនោះគឺមិនដល់ពេលនេះបានអស់បានឡាយរយៈពេល90ថ្ងៃមកហើយរយៈពេល90ថ្ងៃនេះតំបានចំនួន2តែប្រណោះដែលធ្លាក់នៅក្រមការគ្រប់គ្រងរបស់កងទ័ពរុស្ស៊ី គឺទីក្រុងតូដ១នៅភ្នាក់ងារប្រទេសគឺទីក្រុងខាសុននិងទីក្រុងកំពង់ផែមារីយ៉ាប៉ូតែទើបធ្លាក់នឹងក្នុងការកាន់កាប់របស់កងទ័ពរុស្ស៊ីនៅប៉ុន្មានថ្ងៃមកនេះយ៉ាងនេះក្ដីទីក្រុងមូស្គូបើទោះជាដណ្ដើមបានឬក៏វា icans កាន់កាប់បានទីក្រុង២របស់អ៊ុយក្រែននៅ ពេលនេះដល់ប្រើពេលរហូតដល់ទៅ3ខែមកហើយនេះនៅពុំខិញវាមានក្រំឡាំងអួតអាងថាវិជាជាជំនះរបស់លោកពូទីននោះនៅឡើយទីព្រោះថាមហាអំណាចមួយនេះដែលមានសព្វីវុតយ៉ាងសម្បើមមានកងទ័ពមួយលានអ្នកបើធៀបនឹងអ៊ុយក្រែនមានកងទ័ពប្រមាណជា25ម៉ឺនអ្នកនោះគឺមិនសំនៃការប្រើពេលរហូតដល់ទៅរយៈពេលដ៏យូរដូចនេះទី ក្នុងនេះនេះហើយដែលមានអ្នកវិភិមម្នាក់នៅលើបណ្ដាញសង្គម Twitter នេះប្រតិអ៊ុយក្រែនគឺលោក Matt Anderson បានដាក់ជាសំណួរថាតើអាចមានរដ្ឋប្រហារកើតឡើងទីនៅទីក្រុងមូស្គូដើម្បីបញ្ចប់ការដឹកនាំរបស់លោកពូទីនហើយឈានទៅដល់ការបញ្ចប់សង្គ្រាមដ៏វិនិស្សកម្មនៅលើទឹកដីអ៊ុយក្រែនប៉ុន្តែអ្នកវិភិមនេះធ្វើការសន្និដ្ឋានថាវាអាចនឹងកើតមានរដ្ឋប្រហារ ប្រសិនបើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនកាន់តែអាក្រក់ហើយការបាត់បង់សាពីវុតរបស់រុស្ស៊ីនិងកងទ័ពរុស្ស៊ីកាន់តែមានចំនួនកើនឡើងកាន់ឡើងនោះហើយមិនតែប៉ុណ្ណោះការឈ្នះនៅលើសមរភូមិផ្សេងៗទៀតអាចទៅមិនរួចទៀតនោះអ្នកវិភាគរូបនេះមើលឃើញមួយច្រងទៀតថារដ្ឋបាលអាចកាត់មៀនប្រសិនបើកងទ័ព NATO ចូលប៉ពាន់ជួយកងទ័ពអ៊ុយក្រែនពេលនោះពួកមហាស th ៃនៅទីក្រុងមូស្គូក៏ដូចជា ນະនយោបាយដែលមានអឥទ្ធិពលរួមទាំងអដាមស្នៃផងដែរអាចនឹងរៀបចំបញ្ចប់អំណាចរបស់លោកពូទីនដោយការបញ្ចប់គម្រោងការធ្វើរដ្ឋប្រហារដោយសន្តិវិធីឬមួយក៏ត្រូវຕົកឲ្យលោកពូទីនបាត់ខ្លួនមួយរយៈមានន័យថា អដាមស្នេហ៍ទាំងនោះដែលរួមមានទាំងក្រុមអតីតកាស្បេចំនួនលោកពូទីនផងដែរអាចនឹងជួយសង្គ្រោះលោកពូទីនបានតាមរយៈការឲ្យលោកពូទីនស្ថិតនៅក្នុងមន្ទីរ8ដោយការធ្វើការវះកាត់ជំងឺមហារីករបស់លោកដែលត្រូវបានចារកម្មរបស់អ៊ុយក្រែនអាអង្ថាលោកពូទីននឹងត្រូវចោគមន្ទីរ8យ៉ាងយូរនៅអំឡុងខែសីហាឆ្នាំ2022នេះដើម្បីធ្វើការវះកាត់ជំងឺមហារីករបស់ លោកចំនួន2កន្លែង នៅក្នុងរាងកាយរបស់โลกឲ្យពីនោះហើយអាចនឹងត្រូវបានមានក្រម្លាំងនឹងពូអដាំសន័យមួយចំនួនដែលមានឥទ្ធិពលឲ្យมันចង់ធ្វើសង្គ្រាមបន្តទៀតនោះអាចនឹងស្នើឲ្យលោកពូទីនចុះជែងពីអំណាចឲ្យຕົកឲ្យមានការជ្រើសរើសមេរនំថ្មីដើម្បីបញ្ចប់សង្គ្រាមការពន្យល់របស់អ្នកវិភាគ Matt Anderson បានបញ្ជាក់ទៀតថាបើជីជ្រុលកងទ័ព NATO ចោលពែព័ន្ធផ្ទាល់វាអាចមានរដ្ឋប្រហារទម្លាក់អំណាច អាចលោកពូទីនព្រោះថាដំណើររកទីបញ្ចប់នៃការឈ្នះសង្គ្រាមរបស់ទីក្រុងមូស្គូទៅលើអ៊ុយក្រែនគឺគ្មានឱកាសនោះទេ។ហើយម្យ៉ាងទៀតមានតែផ្លូវទៅរកចាញ់សង្គ្រាមតែប៉ុណ្ណោះព្រោះកងទ័ព NATO ចូវពពាន់ទៅហើយនោះគ្មានផ្លូវដែលកងទ័ពរុស្ស៊ីអាចឈ្នះសង្គ្រាមនោះទេ។ រងនេះ đi វាមានក្រុមឡើងច្បាស់ណាស់ត្រូវប្រជុំដោយសម្ងាត់បំផុតរបស់អ្នកនយោបាយដែលមានអិតិពលដើម្បីដកហូតអំណាចពីលោកពូទីនហើយប្រកាសបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនជាមួយនឹងការស្នើសុំការចរចាបញ្ចប់សង្គ្រាមតែម្ដងហើយទីតាំងទាំង lain ណាដែលកងទ័ពរុស្ស៊ីកាន់កាប់បានទោះជាមិនអាចកាន់កាប់បានទាំងស្រុងក៏ត្រូវតែសម្្រេចប្រគល់ឲ្យអ៊ុយក្រែនវិញដែរ អ្នកវិភាគរូបនេះមើលឃើញទៀតថាអ្វីដែលគួរឲ្យកត់សង្កលនោះគឺកម្លាំងរបស់ NATO មានព្រៀបជាងកងទ័ពរុស្ស៊ីហើយបើ NATO មានព្រៀបជាងគឺកងទ័ពរុស្ស៊ីដែលកំពុងបាត់បង់សមត្ថភាពប្រយុទ្ធស្រេចហើយនេះក៏គ្មានឱកាសដើម្បីកានអាវុធប្រយុទ្ធជាមួយនឹងកងទ័ព NATO នោះទីនេះជាសញ្ញាអាក្រក់ចំពោះលោកពូទីនប្រសិនបើស្ថានភាពធ្លាក់មកដល់កម្រិតនេះមែននោះ តែយ៉ាងណាក៏ដោយវាភ័យស្រួយបំផុតប្រសិនបើលោកពូទីនមិនត្រូវបានគេទម្លាក់ពីអំណាចដោយរដ្ឋប្រហារទីនោះគឺច្បាស់ណាស់វានឹងកើតមានសង្គ្រាមនុយក្លេអ៊ែនៅអឺរ៉ុបខੰកើតគឺពេលនោះហើយដែលលោកពូទីន ព្រឹត្តិជាឈော့យកអំណាចកាន់តែខ្លាំងមែនទែនគឺកាន់តណៃនក្នុងដៃហើយទីបំផុតលូពូទីនដែលស្ថិតក្នុងស្ថានភាពបាក់មុខនេះអាចនឹងបញ្ជាឲ្យមានការវាយប្រហារដោយអាវុធនុយក្លេអ៊ែរទៅលើប្រទេសសមាជិកអង្គការ NATO ណាមួយដែលជាមុខសញ្ញាធនគមបផាត់របស់បររោះខ្លាំងរូបនេះ បាត់ដល់ពេលនេះសេចក្តីរាយការណ៍របស់សារព័ត៌មាន Ukraine The Kyiv Independent បានច្បាស់សាយឲ្យដឹងថាគិតមកដល់ថ្ងៃទី23ឧសភានេះកងទ័ពរុស្ស៊ីបានបាត់បង់អាយុជីវិតរបស់ខ្លួននៅលើសមរភូមិដល់ទៅ29200នាក់ហើយនៅគណៈដែលចំនួនសពវិវត្តកាន់តែខូចខាតធ្ងន់ធ្ងរនៅលើសមរភូមិទូបីជាកងទ័ពរុស្ស៊ីទើបតែរំដោះបានទីក្រុង Mariupol ក៏ដោយ សិកេរីការរបស់សារព័ត៌មានអ៊ុយក្រែនដូចនេះបានបញ្ជាក់ទៀតថាក្នុងមួយថ្ងៃមួយថ្ងៃរថក្រោះរបស់រុស្ស៊ីអាចត្រូវបានគំរិត5គ្រឿងហូតដល់10គ្រឿងហើយរបាយការណ៍ដែរក្នុងថ្ងៃខ្លះក៏ត្រូវបានបាញ់គំរិតដោយកងទ័ពអ៊ុយក្រែនរហូតដល់10គ្រឿងផងដែរ សភាពវត្តរបស់រុស្ស៊ីដែលបាត់បង់ដល់ច្រើនសម្រាប់នេះនឹងអាចធ្វើឲ្យរុស្ស៊ីអស់អាវុធក្នុងការធ្វើសង្គ្រាមទៅមុខទៀតបើសង្គ្រាមអាចកើតមានជាមួយនឹងអង្គការ NATO នោះបើដូចនេះបើទូជារុស្ស៊ីមានអាវុធទំនើបយ៉ាងណាក៏ដោយនេះប្រុសអាវុធទំនើបទាំងនោះក៏មិនអាចសម្បូរហោហៀដោយអាវុធដែលរុស្ស៊ីកំពុងប្រយុទ្ធនៅលើទឹកដីអ៊ុយក្រែននោះផងដែរ និវិភាកម៉ាត់អាន់ដឺសិនបានធ្វើការសន្និដ្ឋានថាជាពម្រុទ្ធទីការតម្លាក់លោកពូទីនពីអំណាចបើសង្គ្រាមនៅលើដីអ៊ុយក្រែនទាញអង្គការយោធា NATO ចូលពាក់ព័ន្ធដោយផ្ទាល់នោះអគ្គលេខាធិការអង្គការ NATO លោកអេដាមស្នៃជែនស្ទូបឺកបានព្រមានរួចស្រេចឲ្យថាការលើកតបរបស់ NATO ក្នុងការធ្វើសង្គ្រាមជាមួយនឹងរុស្ស៊ីគឺ NATO មិនចង់ឲ្យកាត់មេតនោះទេប៉ុន្តែបើសមាជិកណាមួយ ថ្លាក់ក្នុងសង្គ្រាមគឺវាដូចជាការដាស់ឲ្យ NATO បង្កសង្គ្រាមជាមួយរុស្ស៊ីយ៉ាងដូចនេះលោកបានបញ្ជាក់ទៀតថាមិត្តភាព5នៃលក្ខណ្ឌិកៈរបស់អង្គការ NATO បានចែងយ៉ាងច្បាស់ថា សមាជិករបស់ខ្លួនរងការឈ្លានពានតាមមួយពីសំណាក់ប្រទេសណាមួយក៏ដោយគឺវាស្មើនឹងការបើកទ្វារសង្គ្រាមរបស់ប្រទេសនោះជាមួយនឹងអង្គការ NATO លោកបានបញ្ជាក់ថា NATO នៅពេលនេះបានត្រៀមលក្ខណៈសង្គ្រាមរុចរដ្ឋអហោយទាំងកម្លាំងយោធាសព្វីវតគឺដាក់ពង្រាយរុចរដ្ឋអហោយនៅបណ្ដាប្រទេសអឺរ៉ុបខាងកើតជាពិសេសប្រទេសដែលមានព្រំដែនជាប់នឹងប្រទេសរុស្ស៊ី NATO ពរមានថារុស្ស៊ី มันត្រូវប្រព្រឹត្តសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនជាសង្គ្រាមប្រៃពុទ្ធសាខនុតិ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគំនិតគំលឹះប្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info